ចូលមកអុកហើយប្រាមានតកឯងយកមកទាញឡើងទាញឡើងបាស់គឺដកប្រាអុកអុកឈៀងយ៉ាចូលសម្រាប់អត់ទេខាលតិចតិចមកកលាំងពេញចូលឯងមូជាងខោហើយដល់ខោហើយបាទអរិយតើញៀនថាប្រាអុកចឹងប្រាបាយទេបន្តិចញៀនថាប្រាប្រកួតគុំវាខ្លាំងហ៎មើលទាយហែលចឹងញៀនថាប្រាទេយ៉ាប់វាជាប់ជាមួយនឹងសម្រាប់ដល់មូជាងខោដើរទៅមុខទីឯងតាមព្រោះអុកចូលអាគីនេះបាទឥឡូវអំខាននោះភេលកតុយតាអូយលោកអើអីគេម៉ាន់ម៉ាន់វ៉ាវវ៉ាវចេញខ្លែចំចឹងខ្លែទុយទុយដល់ពេលយកវាបាន